នៅ Aeon 1នៅ Aeon 1អ្នកទាំងអស់គ្នាមកលឿនលឿនលឿនមកមុនបានមុនមកក្រោយបានក្រោយសប្បាយរើសមែនតើអ្នកទាំងអស់គ្នាអើយថ្ងៃនេះខ្ញុំរើសបានបានស្បែកជើងហើយនឹងខោអាវហើយជាមួយខ្ញុំទៅតម្ដងទៀតហើយថ្ងៃនេះដែររូប big sale big sale តែម្ដងជាមួយនឹងការបញ្ចុះតម្លៃដ៏ធំ2ឆ្នាំម្ដង2ឆ្នាំម្ដងជាមួយនឹង mega sale clearance ហើយការលក់នេះដែរគឺមានចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7អញ្ចឹងអ្នកទាំងអស់គ្នាមកឲ្យរួសរាន់មកពីព្រោះអីចិត្តដល់ចូលឆ្នាំខ្មែរហើយហើយចំពោះអ្នកដែលអត់ទាន់មានស្បែកជើងអត់ទាន់មានកាបូបអត់ទាន់មានខោអាវអីសូមរួសរាន់តែមែនតើព្រោះឥឡូវទំចុះតម្លៃថោកថោកមែនតើជាមួយនឹងពេត្រូខ្ញុំមិនសឹងតែមិនជឿត្មងហើយថ្ងៃនេះសប្បាយចិត្តដែរដោយសារតែខ្ញុំបានទៅពេលថ្ងៃបន្តិចប៉ុន្តែអវ៉ាន់កលើតុហើយមានគ្រប់សពគ្រប់ស្បែកជើងតាំងពីកាបូបតាំងពីខោអាវតាំងពីខ្សែក្រវ៉ាត់ហើយលក់ថោកថោកមែនតើ9ដុល្លារដល់39ដុល្លារហើយអញ្ចឹងមានតាមកន្លែងទេនេះសម្រាប់បរោះនឹងមានកន្លែងនារីនារីផ្សេងផ្សេងទៀតមិនថានិយាយទៅគ្រប់ស្រទាប់យុវវ័យទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាមកឲ្យរួសរាន់មកនៅ Aeon 1យើងហ្នឹងណាថ្ងៃ3ដល់ថ្ងៃ7ដូចខ្ញុំប្រាប់មុនហ្នឹងអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាយកកតាបយកអីមកអឺយកលុយមកច្រើនច្រើនមកនិយាយឲ្យចំយកលុយមកបានហើយថោកថោកណាស់ទិញទៅអត់ខំបំណងទេហើយចំពោះការរើសអីវ៉ាន់របស់ខ្ញុំហ្នឹងថ្ងៃហ្នឹងបល់តែម្ដងមិនដឹងថាត្រូវយកមួយណាចោលមួយណាយកខោអាវយកបជើងយកខ្សែក្រវ៉ាត់យកកាបូបហើយចង់ទិញឲ្យអ្នកផ្ទះបន្តិចចង់ទិញឲ្យបន្តិចនិយាយទៅវល់មែនតើខ្ញុំមិនដឹងថាត្រូវធ្វើមិនពីព្រោះដោយសារតែតម្លៃវាធូរធូរពីព្រោះកាលពីអឺ3ឆ្នាំមុនខ្ញុំធ្លាប់ទិញនៅ Aeon 2ខ្ញុំធ្លាប់ទិញនៅ Aeon 2អញ្ចឹងទៅអវ៉ាន់របស់ខ្ញុំគឺខ្ញុំទិញបានល្អល្អមានទាំងគ្រប់ brand ទាំងអស់មកមានទាំង Adidas មានទាំង CK មានទាំង Calvin ច្រើនមែនតើហ្មងនិយាយទៅអឺផលិតផលគឺល្អលេខលេខ1ហើយត្រូវត្រូវភាគច្រើនអ្នកដែលគាត់មាន size ទាំងស្បែកជើងអីដូចគ្នាហើយមានតែ size 40 39 40អីឡើងទៅគឺមានហើយមានទាំងអស់ហើយអវ៉ាន់គឺគុណភាពល្អល្អរបស់គេមែនពីព្រោះអីខ្ញុំធ្លាប់ទិញហើយហើយហើយដឹងស្រាប់ហើយ brand មួយមួយមួយមិនមែនចេះតែធ្វើធ្វើមិនមែនចេះតែលក់លក់ណាព្រោះមាន promotion របស់គេតាមត្រូវហើយណាមួយផលិតផលរបស់គេ quality របស់គេគឺខ្ពស់អញ្ចឹងខ្ញុំធ្លាប់ទិញហើយហើយហើយខ្ញុំប្រើរហូតដល់ឥឡូវអញ្ចឹងគ្រាន់តែឮថាឱកាសពិសេសនេះមកភ្លាមជួគិតមើលមើលតម្លៃចុះ70% 80%ហើយតម្លៃតែ9រៀល10រៀល10រៀលជាងហ្នឹងហើយ brand ល្អល្អគិតមើលមានឱកាសមកពីណាអញ្ចឹងអ្នកទាំងអស់គ្នាកុំខ្វល់ច្រើនដាក់តែលុយមកទិញទៅគឺត្រូវហើយហើយអត់មានខុសទេហើយចង់ទិញជូនអ្នកកាដូជាងស្នេហាសង្ស័យដូចគ្នាបែបបិទអញ្ចឹងអ្នកទាំងអស់គ្នាមកទិញមកណាអរគុណច្រើន bye bye មានតែវីដេអូតែប៉ុណ្ណឹងទេមករួសរាន់ថ្ងៃ3ដល់ថ្ងៃ7 bye bye.